សូមសាធុនចិនអ្នកស្ដាប់ថបានសពបបរុំរុំនេះបានទៅនឹកពៀនត្រុំត្រុំគ្នាតាមចិត្តសទ្ធារៀងខ្លួនសូមអនុមោទនីទុំអណានាខ្ញុំប្រកាសណាធ្វើឲ្យព្រៀងផ្លន់ហើយក្នុងព្រះពន្ធព្រះធម៌ហើយកូនចៅដែលអាចណាមិនប្រហែលបញ្ជូនបើសាមមានចិត្តរីករាយហើយសប្បាយទទួលយកបញ្ជូនមកលោកក្រុមគ្នាតាមបីសាយផលទានសំអីបាននៅសង្ជាកូនចៅទាំងអស់បានបូជាជូនតវងយ៉ាងពេញជាកុសលកម្មំបានតាពេញបរិយាបាក់បកាយេណវេជាណដាសាតិបសេសតតំសតាសាយេដោអន្តយេចសន្តាអសាយេដោកតំបញ្ញាផលាំងដៃហាងសាពេភិកេភវន្តសវិតិតាំងតណ្ណាងបញ្ញាផលាមេយាយេចតតនជាណន្តតេវាកន្ធវាតិវេតយងសត្តមេយាសត្តាជីវន្តាហារអតកាមេដញ្ញំសពលផន្តមេមជាតសាបញ្ញានិកាដំបានយល់កោសូមអនុមោទនាបន់សូមអនុមោទនាកោសលដែលបានចានព្រះធម្មទានបានបញ្ញាគ្រប់គ្រប់ជាតិបានបានដល់ព្រះនិព្វានទេសូមរួចចាក់អបាយភូមិទាំងអស់គ្នាសូមអនុមោទនា